សូមអនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តទាំងអស់គ្នាពិសេសបងប្អូនដែលស្រឡាញ់បច្ចេកវិទ្យាវិលត្រឡប់មកកាន់ Vinlyone Tech ថ្ងៃនេះគឺយើងទៅនិយាយលេងអំពី tablet កំពូលចំនួនថ្មីរបស់ Samsung គឺ Galaxy Tab S8 series បាទអញ្ចឹងគឺតាមព័ត៌មានបាយក្លៀជាច្រើនគេនិយាយថាវាអាចនឹងចេញនៅពាក់កណ្ដាលឆ្នាំ2022ខាងមុខដើម្បីជំនួសតំណែង Galaxy Tab S7 និង S7 Plus តាមយោបល់របស់ខ្ញុំចង់ឲ្យ Galaxy Tab S8 ចេញមកគឺថា professional ទាំងរូបរាងទាំងកម្លាំងម៉ាស៊ីននិងរចនាបថក៏ដូចជា spec ខាងក្នុងរបស់វាចង់ឲ្យវាចេញមកគឺថាកប់បាទអញ្ចឹងខ្ញុំស្រឡាញ់នៅរូបរាងដែលបានបែកធ្លាយក៏ដូចជារូបរាងដែលគេគូ design នេះគឺឃើញថាស្អាតមែនទែនជាមួយនឹងផ្ទៃអេក្រង់ខាងមុខពេញកែមលាតគ្មានសល់កន្លែងណាទេកាមេរ៉ាខាងក្នុងអាចបំពាក់ជាមួយកាមេរ៉ាបង្កប់ក្រោមអេក្រង់សម្រាប់កាមេរ៉ាខាងមុខមានបច្ចេកវិទ្យា fingerprint under display ឬ scan ម្រាមដៃនៅលើអេក្រង់អញ្ចឹងរូបភាពបែកធ្លាយជាច្រើនអំពី tablet ចំនួនថ្មីនេះឃើញថាមានការ design បានស្អាតមែនទែនសម្រាប់អ្នកដែលគាត់គូ design បាទអញ្ចឹងគឺអេក្រង់របស់វាខាងមុខពេញកែមស្អាតបាទគ្មានសល់ចន្លោះនោះទេបាទពេញហៀដល់ខាងដូចជា smartphone អញ្ចឹងបាទអញ្ចឹងគឺនៅពេលដែលយើងកាន់ប្រើដូចជាកាន់កញ្ចក់មួយផ្ទាំងអញ្ចឹងបាទគឺវាពេញស្អាតខ្លាំងមែនទែនបើយោងតាមព័ត៌មានបាយធ្លាយគឺប្រហែលជាមាន Galaxy Tab S8 Ultra មួយទៀតគឺជាស៊េរីកំពូលរបស់ Tab S8 អញ្ចឹងវាយកឈ្មោះតាមលំនាំ smartphone Galaxy S3 ដែលមានកំពូលគឺ Ultra Galaxy Note series ដែលមាន model កំពូលគឺ Ultra អញ្ចឹងគឺស៊េរី Ultra វាអាចបំពាក់ជាមួយកម្លាំងម៉ាស៊ីន spec ហ្នឹងគឺកប់ជាងស៊េរី Tab S8 ធម្មតានេះគ្រាន់តែជាព័ត៌មានដែលគេសន្មតនោះទេយើងមិនដឹងថាវាមានស៊េរី Ultra ឬស៊េរីមិន Ultra ប៉ុន្មាន model នោះទេអញ្ចឹងខ្ញុំរំពឹងថាវាអាចនឹងមានដូចដែលព័ត៌មានបាយធ្លាយគឺ Tab S8 Ultra ដែលបំពាក់ជាមួយកម្លាំងម៉ាស៊ីនកប់ជាងគេកាមេរ៉ាល្អជាងគេអេក្រង់ច្បាស់ជាងគេនិងមានចំណុចពិសេសច្រើនជាងគេអញ្ចឹងខ្ញុំសង្ឃឹមថា Samsung នឹងផលិតនៅ tablet ចំនួនថ្មីរបស់ខ្លួនមានការ design បែបថ្មីរចនាបថថ្មីនិងមានបញ្ចូលនៅ spec ក៏ដូចជាកម្លាំងម៉ាស៊ីននិងលក្ខណៈសម្បត្តិមួយចំនួនកប់ដើម្បីឲ្យយកឈ្នះ iPad Pro បាទយើងដឹងហើយថា Galaxy S7 S7 Plus ហ្នឹងគឺมันអាចលក់ដាច់ជាង iPad Pro នោះទេអញ្ចឹង iPad Pro គឺជា tablet ដែលឆោតលើតារាងកំពូលហើយសម្បូរអ្នកប្រើប្រាស់ច្រើនជាងគេបំផុតលើโลกអញ្ចឹងខ្ញុំសង្ឃឹមថា Galaxy Tab S8 series ឆ្នាំ2022នេះនឹងបំពាក់ជាមួយនឹងកម្លាំងម៉ាស៊ីនខ្លាំងក៏ដូចជា spec កប់និងមានអេក្រង់ពេញកែមស្អាតមានបច្ចេកវិទ្យាទំនើបដើម្បីឲ្យអាចយកឈ្នះជាមួយនឹង iPad Pro បាននិងទាញយកចំណាប់អារម្មណ៍ពីអ្នកប្រើប្រាស់មកវិញអញ្ចឹងវីដេអូរបស់យើងក៏សូមបញ្ចប់ត្រឹមហ្នឹងសូមគោរពជម្រាបលានេះគ្រាន់ជាវីដេអូសន្និបាតនោះទេ